ស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel បង GO អូខេសូមជួយជាមួយ Intro មួយសិនអ្នកនាងគ្នាថ្ងៃនេះខ្ញុំនាំអារម្មណ៍អ្នកនាងគ្នាមកញ៉ាំសាច់អាំងប៊ូហ្វេបាទប៊ូហ្វេនៅសាគូរ៉ាប៊ូហ្វេតែយើងមកនេះយើងមកសាខាមនីវងដែលគាត់ទើបតែរៀបចំសាខាថ្មីហើយនៅទីនេះប៊ូហ្វេនេះយើងមានទាំងពីសាច់អាំងយើងមានទាំងស៊ុបសាច់អាំងមានដូចជាសាច់គោអូស្ត្រាលីសាច់គោរុំឈីសាច់ជ្រូកយើងមានមឹកបកាយើងមានជាប្រហិតអីផ្សេងផ្សេងហើយបន្លែជាច្រើនមុខហើយសម្រាប់ស៊ុបយើងមានស៊ុបលក្ខណៈស៊ុបសុគីដែលមានទឹកស៊ុបជាមួយនឹងប្រហិតហើយនឹងបន្លែអូខេអញ្ចឹងយើងចាំទៅមើលម្ហូបគេទាំងអស់គ្នាតោះហត់នេះសម្រាប់យើងញ៉ាំជាមួយស៊ុបហើយសម្រាប់សាច់នេះគឺសម្រាប់យើងញ៉ាំមួយសាច់អាំងមានសាច់ហ្នឹងហើយបន្លែនេះយើងបន្លែសម្រាប់បន្លែសាច់អាំងបន្លែនេះបន្លែជាមួយស៊ុបហើយនេះយើងបន្លែនេះយើងដាក់ជាមួយនឹងស៊ុបអានេះយើងញ៉ាំមួយសាច់អាំងយើងខ្ចប់ជាមួយនឹងសាច់គោសម្រាប់យើងអាំងហើយយើងមានសាច់ហ្នឹងអស់ហ្នឹងគេមានឃើញមានដូចសាច់គោជួរនេះគឺសាច់គោនិងសាច់ជ្រូកអានេះសាច់ជ្រូកហើយជើងមើលនៅនេះដូចជាថ្លើមមាន់ជើងមាន់អីគឺយើងមានច្រើនណាមុខម្ហូបមានច្រើនមែនតើនេះគឺមុខម្ហូបទាំងអស់ហ្នឹងគឺហើយយើងនៅមានម្ហូបផ្សេងទៀតតែយើងកំពុងតែកំងមកអត់អស់ទេតែជើងមើលមុខម្ហូបទាំងអស់ហ្នឹងទៀតយើងមានទាំងបាយឆាយើងមានទាំងបន្លែអញ្ចឹងទៅនេះគឺជាទឹកជ្រលក់ហើយនឹងយើងមានដូចជាទឹកជ្រលក់យើងមាន3មុខនេះប៉ុន្តែយើងមានទឹកជ្រលក់ដូចជា2 3មុខផ្សេងទៀតនៅខាងក្រៅហើយនេះយើងមានខ្ទឹមម្ទេសខ្ទឹមច្រាមអីហ្នឹងហើយយើងមានជ្រក់ជ្រក់មាន3ប្រភេទអានេះជ្រក់សដាយបដោអានេះសដាយជប៉ុនហើយអានេះជ្រក់ទៅសក់យើងហ្នឹងហើយនឹងយើងមានកឹមជ្រីទៀតអញ្ចឹងម្ហូបមួយនេះគឺវាច្រើនមែនតើអូខេអ្នកទាំងអស់គ្នានេះយើងមានដូចជាបាយសយើងមានបាយឆាយើងមានបាយឆា2ប្រភេទមានបាយឆាសាច់ខ្វក់បាយឆាយ៉ាងជៅបាយឆាគ្រឿងសមុទ្រហើយនឹងអានេះគឺជាសាឡាត់សាឡាត់ស្រោចទឹកល្ងអូខេយើងមានច្រើនមុខម្ហូបមែនទែនបើអ្នកទាំងអស់គ្នាចង់ញ៉ាំប៊ូហ្វេអីមកសាគារ៉ាទៅព្រោះមុខម្ហូបមានច្រើនហើយតម្លៃសមរម្យគឺមានពេលថ្ងៃតម្លៃផ្សេងហើយនឹងពេលល្ងាចគឺតម្លៃផ្សេង
េសួស្តីអ្នកនរគ្នាវីដេអូយើងថ្ងៃនេះមានតែប៉ុណ្្នឹងហើយកុំភ្លេចជួយ like និង subscribe channel របស់ខ្ញុំផងហើយវីដេអូបន្ទាប់យើងនឹងទៅញ៉ាំអាហារនៅកន្លែងណាផ្សេងទៀតឬក៏យើងទៅកន្លែងដើរលេងកម្សាន្តអញ្ចឹងអូខេវីដេអូយើងមានតែប៉ុណ្្នឹងហើយជួបគ្នានៅវីដេអូក្រោយបាយបាយ